តោះសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានឹងឲ្យស្វាគមន៍សាជាថ្មីមកកាន់សាច់រឿងម្ចាស់ស្នេហ៍ប្រែបេះដូងម្ដងទៀតហើយអ្នកទាំងអស់គ្នាហ្នឹងហើយតោះយើងរំលឹកសាច់រឿងការពិភាក្សាទី20អញ្ចឹងម៉ាលីត្រូវបានអាជីបោកប្រើណាមានន័យថាបោកបិឆោតនៅ fake Facebook មួយដើម្បីតាក់ទងដើម្បីទិញលេស្នេហ៍អញ្ចឹងណាហើយឲ្យម៉ាលីនឹងដប់លេទឹកអប់ស្នេហ៍នឹងឲ្យផ្ទាល់ហើយម៉ាលីក៏បានដប់ទៅប៉ុន្តែដោយសារតែអាជីដឹងខ្លួនមុនដឹងថាយាយញឹបនឹងអត់នៅផ្ទះទេក៏បបាយសាច់រឿងឲ្យអាឆាយនឹងធ្វើជាសលេងទេថាយាយញឹបនឹងគឺបានគ្រោះថ្នាក់ចរាចរណ៍ហើយឲ្យប្រូវីតយើងគឺទៅជួយហើយអញ្ចឹងក៏បំបាយផ្លូវរៀងខ្លួនទៅម៉ាលីក៏ទៅដឹកលេស្នេហ៍នឹងឲ្យគេទៅហើយប្រូវីតយើងហ្នឹងក៏ទៅដើម្បីទៅមើលគ្រោះថ្នាក់ចរាចរណ៍ទៅហើយអាជីហើយនឹងអាឆៃហ្នឹងគឺបានរៀបគម្រោងឲ្យអាបឺតហើយនឹងម្នាក់ទៀតហ្នឹងគឺឲ្យម៉ាលីដឹកស្នេហ៍ហ្នឹងទៅកន្លែងអាគារចាស់មួយដើម្បីដើម្បីចាប់ខ្លួនម៉ាលីអញ្ចឹងអ្នកទាំងអស់គ្នាគិតថាសាច់រឿងភាគទី20ហ្នឹងនៅពេលដែលចុងបញ្ចប់នៃសាច់រឿងភាគទី20ហ្នឹងគឺម៉ាលីត្រូវបានអាបឺតចាប់ក្បួចបានមានន័យថាចាប់ដាក់ថ្នាំបានអញ្ចឹងណាហើយយើងគិតថាភាគទី21ចេញក្នុងថ្ងៃហ្នឹងឬក៏ស្អែកនេះតើអ្នកទាំងអស់គ្នាគិតថាម៉ាលីត្រូវបានអាបឺតនឹងចាក់ថ្នាំគីមីចូលខ្លួនតែអត់ហើយតើតួអង្គឯករបស់យើងប្រូវីតនឹងអាចនឹងមកជួយម៉ាលីតតែអត់អញ្ចឹងណាទាំងអស់គ្នាហើយបើសាច់រឿងដែលខ្ញុំគិតនេះគឺខ្ញុំគិតថាម៉ាលីប្រកាសជាត្រូវបានពួកនឹងចាក់ថ្នាំហើយមើលទៅហើយមួយវិញទៀតខ្ញុំគិតថាពួកនឹងក៏មិនអាចដាក់ថ្នាំម៉ាលីបានដែរព្រោះម៉ាលីរៀងឆ្លាតដែរអញ្ចឹងណាទៀងកាយឲ្យមើលសាច់រឿងនេះទៅគឺម៉ាលីហំហួនមែនទែនហើយល្បិចមុំមុំអីក៏ម៉ាលីដោះស្រាយបានជាច្រើនប៉ុន្តែចាំអត់មើលទាំងអស់គ្នាទាំងអស់គ្នាហ្នឹងហើយឥឡូវអ្នកដែលបានចូលមើលវីដេអូនេះអ្នកទាំងអស់គ្នាអាចជួយ comment មើលថាតើភាគទី21ពូត្រូលហ្នឹងសាច់រឿងនៃពូត្រូលកំពុងតែថតបង្ហាញជាគ្នាយើងមើលទស្សនាហ្នឹងតើម៉ាលីត្រូវបានពួកហ្នឹងចាក់ថ្នាំគីមីដែលអត់ព្រួយអាជីហើយនឹងអាឆាយគឺមិនចង់ឲ្យម៉ាលីស្លាប់ងាយស្រួលទេពួកហ្នឹងគឺគឺលក្ខណៈថាចាក់ហើយឲ្យអាសរីរាង្គរបស់ម៉ាលីហ្នឹងទ្រុឌទ្រោមម្ដងតិចម្ដងតិចតងម្ដងអញ្ចឹងណាចង់ចុះមាត់ណែអ្នកទាំងគ្នាអាចចូលរួម comment ទាំងអស់គ្នាបានហើយនេះគឺជាការវិភាគរបស់ខ្ញុំទេហើយអ្នកទាំងអស់គ្នាអាចចូលរួម comment បានប៉ុន្តែខ្ញុំឃើញវិញច្រើនមែនទែនអ្នកចូលរួម comment អញ្ចឹងណាហើយខ្ញុំគិតថាភាគនេះអាចនឹងភាគបញ្ចប់ដែរហើយមើលទៅភាគទី21 22ហ្នឹងភាគបញ្ចប់ហើយអញ្ចឹងអរគុណមែនទែនសម្រាប់អ្នកបានទស្សនា